រដ្ឋសភានីតិកាលទី7ក្រោមការដឹកនាំរបស់សម្ដេចរដ្ឋសភាធិបតីខួនសុដារីប្រធានរដ្ឋសភាដែលជាស្ត្រីដំបូងគេទទួលបានតំណែងសំខាន់ដឹកនាំស្ថាប័នកសាងច្បាប់នេះបានយកចិត្តទុកដាក់ខ្ពស់ដល់ប្រជាពលរដ្ឋនិងប្រទេសជាតិជាធំសម្ដេចប្រធានរដ្ឋសភាបានជំរុញលើកកម្ពស់ដល់ការបំពេញតួនាទីទាំង3របស់រដ្ឋសភាមានមុខងារនីតិកម្មគឺការធ្វើច្បាប់មុខងារតាមដានត្រួតពិនិត្យនិងការអនុវត្តច្បាប់នឹងមុខងារភាពជាតំណាងប្រជាពលរដ្ឋសម្ដេចបានលើកទឹកចិត្តដល់សមាជិការដ្ឋសភាឲ្យបំពេញតួនាទីរបស់ខ្លួនប្រកបដោយប្រសិទ្ធភាពខ្ពស់និងទាន់ពេលវេលានៅក្នុងការបម្រើប្រជាពលរដ្ឋនៅក្នុងការអនុវត្តមុខងារនីតិកម្មរដ្ឋសភាបានអនុម័តច្បាប់ជាច្រើនដើម្បីធានាដល់ការដឹកនាំគ្រប់គ្រងប្រទេសនិងការធ្វើសមាហរណកម្មកម្ពុជាទៅក្នុងពិភពលោកនៅលើគ្រប់វិស័យច្បាប់ដែលរដ្ឋសភាបានអនុម័តមួយចំនួនធំមានគោលបំណងការពារនិងលើកស្ទួយសិទ្ធិមនុស្សកសាងនីតិរដ្ឋដើម្បីបម្រើផលប្រយោជន៍ប្រជាពលរដ្ឋរដ្ឋសភាកម្ពុជាក៏ជាស្ថាប័ននីតិបញ្ញត្តិគំរូមួយនៅក្នុងចំណោមរដ្ឋសភាបណ្ដាប្រទេសនានានៅលើសកលលោកដែលបានបង្កើតឲ្យមានគណៈកម្មការទទួលបន្ទុកបញ្ហាសិទ្ធិមនុស្សក្នុងចំណោមគណៈកម្មការជំនាញទាំង10របស់រដ្ឋសភាកម្ពុជាមានគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងអង្កេតនិងទំនាក់ទំនងរដ្ឋសភានិងព្រឹទ្ធសភាសភាបណ្ដាប្រទេសជាច្រើននៅលើសកលលោកមិនមានគណៈកម្មការសិទ្ធិមនុស្សដោយសភាកម្ពុជានោះទេគណៈកម្មការសិទ្ធិមនុស្សរបស់កម្ពុជាបានធ្វើការជិតស្និទ្ធជាមួយពលរដ្ឋដើម្បីធានាការគោរពសិទ្ធិមនុស្សហើយរាល់បញ្ហាសំណុំពររបស់ប្រជាពលរដ្ឋត្រូវបានគណៈកម្មការទទួលយកនិងបញ្ជូនទៅស្ថាប័ននីតិប្រតិបត្តិដោះស្រាយប្រជាពលរដ្ឋបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចអន្តរាគមន៍របស់រដ្ឋសភាក្នុងការដោះស្រាយបញ្ហាជូនពួកគាត់រដ្ឋសភាក្រោមការដឹកនាំដោយសម្ដេចរដ្ឋសភាធិបតីខួនសុដារីបានបង្កើនកិច្ចសហប្រតិបត្តិការជាមួយរាជរដ្ឋាភិបាលយ៉ាងស្អិតរមួតដើម្បីបម្រើពលរដ្ឋក្នុងរយៈពេលប្រមាណ9ខែមកនេះគណៈកម្មការជំនាញទាំង10របស់រដ្ឋសភាបានអញ្ជើញឯកសារជនថ្នាក់ដឹកនាំក្រសួងស្ថាប័នពាក់ព័ន្ធវិស័យទទួលខុសត្រូវរបស់ខ្លួនដើម្បីមកសិក្សាឆ្វេងយល់ពីវឌ្ឍនភាពការងារនិងបានជំរុញដល់ក្រសួងស្ថាប័នទាំងនោះបន្តខិតខំបំពេញភារកិច្ចរបស់ខ្លួននៅក្នុងការបម្រើប្រទេសជាតិស្របតាមយុទ្ធសាស្ត្របញ្ញកោនដំណាក់កាលទី1របស់រាជរដ្ឋាភិបាលដើម្បីកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចេរភាពកសាងមូលដ្ឋានគ្រឹះឆ្ពោះទៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2030និង2050ជាមួយគ្នានេះគណៈកម្មការជំនាញរដ្ឋសភាក៏ដូចជាសមាជិការដ្ឋសភាទាំងអស់បានបំពេញបេសកកម្មចោះជួបនិងស្វែងយល់ពីតម្រូវការរបស់ប្រជាពលរដ្ឋនៅតាមមណ្ឌលព្រមទាំងបានជួបអាជ្ញាធរក្រសួងស្ថាប័នថ្នាក់ក្រោមជាតិផងដែរសម្ដេចរដ្ឋសភាធិបតីខួនសុដារីតែងតែស្វែងរកផលប្រយោជន៍ជូនប្រជាពលរដ្ឋនិងប្រទេសជាតិក្រៅពីការដឹកនាំការងារប្រចាំថ្ងៃរបស់រដ្ឋសភាដូចជានៅក្នុងការធ្វើកំណែទម្រង់ពង្រឹងអភិបាលកិច្ចល្អលើកកម្ពស់គុណភាពស្ថាប័នទៅជាសភា Digital ក្នុងប្រយោជន៍តែមួយគត់គឺការលើកកម្ពស់គុណភាពនៃការបម្រើសេវាជូនពលរដ្ឋជាមួយគ្នានេះដែរសម្ដេចបានចោះជួបប្រជាពលរដ្ឋដោយផ្ទាល់នៅតាមមណ្ឌលបោះឆ្នោតទទួលជួបពិភាក្សាការងារជាមួយនឹងភ្ញៀវជាតិអន្តរជាតិឯកអគ្គរដ្ឋទូតឯកអគ្គរាជទូតបណ្ដាប្រទេសជាមិត្តស្ទើររាល់ថ្ងៃនៅក្នុងចំនួនពិភាក្សាការងារទាំងនោះសម្ដេចបានប្រើប្រាស់នូវទេពកោសល្យការទូតតាមរយៈយន្តការការទូតសភាក្នុងការស្វែងរកផលប្រយោជន៍ជូនប្រជាពលរដ្ឋជាពិសេសស្ត្រីនិងយុវជនដូចជាការពង្រឹងភាពអង់អាចដល់ស្ត្រីនិងកុមារការពង្រឹងសមភាព gender ស្វែងរកការបណ្ដុះបណ្ដាលធនធានមនុស្ស
ការគោរពសិទ្ធិមនុស្សដំណើរការលទ្ធិប្រជាធិបតេយ្យសុខាភិបាលកសិកម្មសេដ្ឋកិច្ចពាណិជ្ជកម្មនិងការស្វែងរកការងារជូនយុវជនជាដើមរដ្ឋសភានីតិកាលទី7បានអះអាងពីការបន្តបេសកកម្មតាមមុខងាររបស់ខ្លួនឲ្យកាន់តែសកម្មមានការទទួលខុសត្រូវខ្ពស់ចំពោះសេចក្តីទុកចិត្តរបស់ប្រជាពលរដ្ឋរួមសហការជាមួយរាជរដ្ឋាភិបាលដើម្បីរក្សាបាននូវសុខសន្តិភាពវិបលភាពកិត្យានុភាពនិងឈានឆ្ពោះទៅសម្រេចបាននូវគោលដៅអភិវឌ្ឍន៍ជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050សម្ដេចប្រធានរដ្ឋសភាបានជំរុញលើកទឹកចិត្តដល់សមាជិកសមាជិការដ្ឋសភាក៏ដូចជាថ្នាក់ដឹកនាំនិងមន្ត្រីអគ្គលេខាធិការដ្ឋានរដ្ឋសភាថានៅក្នុងនីតិកាលទី7នេះទាំងស្ថាប័ននីតិបញ្ញត្តិនិងនីតិប្រតិបត្តិមានឆន្ទៈនយោបាយមោះមុតក្នុងការចូលរួមលើកកម្ពស់ជីវភាពប្រជាពលរដ្ឋជំរុញការអភិវឌ្ឍប្រទេសជាតិជាពិសេសការលើកកម្ពស់ជីវភាពប្រជាពលរដ្ឋសម្ដៅឈានសម្រេចបាននៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរដ្ឋសភាបានអនុម័តច្បាប់ដែលមានលក្ខណៈទូលំទូលាយនិងគ្របដណ្ដប់នៅក្នុងការបញ្ជ្រាបសមភាព gender នៅក្នុងគោលនយោបាយសាធារណៈនិងច្បាប់ដែលគិតគូរពីបញ្ហាប្រឈមរបស់ស្ត្រីជាមួយគ្នានេះរដ្ឋសភាបាននឹងកំពុងជំរុញយ៉ាងខ្លាំងនៅបុព្វហេតុសមភាព gender និងការពង្រឹងសមត្ថភាពរបស់ស្ត្រីតាមរយៈគំនិតផ្ដួចផ្ដើមនិងវេទិកាសភាជាច្រើនរបស់ក្រមសភាជាតិកម្ពុជានៃអ្នកនយោបាយសភាស្ត្រីព្រមទាំងចូលរួមយ៉ាងសកម្មនៅក្នុងយន្តការថ្នាក់ជាតិនិងអន្តរជាតិជាច្រើនទៀតមានដូចជាយុទ្ធនាការ Girl to Leader វេទិកាអន្តរសភា APPF, RPF, ASAP និង IPA ជាដើម។